shell prompt shell prompt គឺសម្រាប់ទៅលើសញ្ញាដុល្លារដែលនៅក្នុង console ហ្នឹងនេះសញ្ញាដុល្លារមិនយើងហៅថា shell prompt ចឹង shell prompt ហ្នឹងវាបញ្ជាក់ថា terminal ហ្នឹងគឺវាកំពុងតែរង់ចាំទទួលបញ្ជាពីយើងជា userជាអ្នក command ទៅលើ computer របស់យើងឲ្យធ្វើអូខេយើងអាចវាយ command មកជាងកន្លែងនេះនៅពេលដែលយើងវាយ command ខុសគឺវាចេញរបៀបនេះ command not found អញ្ចឹងយើងត្រូវវាយ command ហ្នឹងគឺឲ្យត្រូវផងដែរអូខេអញ្ចឹងយើងនឹងមើលថាយើងអាចវាយ command នេះខ្លះយ៉ាដូចខ្ញុំវាវិញគឺជាប្រភេទនៃ command មួយគឺយើងហៅថា echoes ជាវិញ why echo ហើយ why ពាក្យដែលយើងចង់ឲ្យ terminal ហ្នឹងវាបញ្ចេញមកយើងវាយ echo ហើយពាក្យនៅខាងក្រោយអាចជាឈ្មោះរបស់យើងចឹងទៅហើយយើង enter អញ្ចឹង terminal របស់យើងនឹងបង្ហាញនៅពាក្យដែលយើងវាយពី echo នៅក្នុង terminal ដូចយើងឃើញឧទាហរណ៍នេះស្រាប់ echo steam ចឹងវាបង្ហាញនៅពាក្យ steam echo kumpi ចឹងវាបង្ហាញពាក្យ kumpi echo hi cambodia ចឹងវាបង្ហាញពាក្យ hi cambodia ចឹងនៅពេលដែលយើង make mistake យើងនេះមិនមែន echo ទៅជា echi hi cambodia ចឹងវាអត់ស្គាល់ទេ echi នឹងដឹងស្អីគេទេអញ្ចឹង yeah command not found អូខេចឹង start វាយមើលតើតើនឹង command echo អរគុណជួបគ្នាលើក្រោយយើងនឹងមើល topic តើតើនឹង listing